លោកអ្នកនាងជាទីមេត្រីក្រមនីវីផ្ទុកយន្តហោះទម្លាក់គ្រាប់បែករបស់ទីក្រុងប៉េកាំងបានត្រៀមខ្លួនសម្រាប់ការប្រយុទ្ធរួចរាល់ហើយនៅក្នុងសប្តាហ៍នេះក្រោយពេលដែលចក្រភពអង់គ្លេសនិងបារាំងក្រុងនឹងបញ្ជូនកងទ័ពជើងទឹករបស់ខ្លួនដល់មេមៀធ្វើដំណើរទៅកាន់តំបន់សមុទ្រចិនកាត់ត្បូងនាសប្តាហ៍ក្រោយសារព័ត៌មានស្ពុតនិកនៅថ្ងៃទី6មិថុនានេះបានផ្សាយថាកងទ័ពជើងទឹករំដោះប្រជាជនចិនបានធ្វើការអភិវឌ្ឍថ្មីក្នុងការតបជួបសមត្ថភាពកងទ័ពជើងទឹករបស់ខ្លួនទៅកាន់ពិភពលោកនៅក្នុងសប្តាហ៍នេះនៅពេលដែលក្រុមនាវាផ្ទុកយន្តហោះទម្លាក់កប់បែកលាវនាងរបស់ខ្លួនឈានទៅដល់លទ្ធភាពប្រតិបត្តិការដំបូងសារព័ត៌មាន The Diplomat បានរាយការណ៍ថាកងទ័ពជើងទឹករំដោះប្រជាជនចិនបាននឹងកំពុងតែពង្រឹងសមត្ថភាពរបស់ខ្លួនជាមួយនឹងក្រុមកងនាវាចម្បាំងហែហមដទៃទៀតដែលកំពុងតែត្រូវបានផលិតឡើងខណៈដែលនាវា Liwening ដែលបានផលិតឡើងតាំងពីសម័យសូវៀតកំពុងតែធ្វើការហ្វឹកហាត់អររយៈពេលជាច្រើនឆ្នាំឥឡូវនេះវាបានត្រៀមខ្លួនរួចរាល់ហើយក្នុងការត្រៀមប្រយុទ្ធអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រាប់ក្រុមអ្នកយកព័ត៌មានកាលពីថ្ងៃទី31ឧសភាថាក្រុមអ្នកប្រយុទ្ធ Liwening បានបង្កើតឡើងនៅប្រព័ន្ធលទ្ធភាពប្រយុទ្ធរួចរាល់ហើយអ្នកនាំពាក្យរូបនោះបន្តថាទាំងប្រព័ន្ធសម្រាប់ធ្វើការវាយប្រហារនិងទាំងប្រព័ន្ធការពារដែនអាកាសត្រូវបានគេធ្វើការសាកល្បងយ៉ាងមានប្រសិទ្ធភាពខ្ពស់បំផុតនាវាផ្ទុកយន្តហោះទម្លាក់ក្របបែក Liwening គឺជានាវាផ្ទុកយន្តហោះទម្លាក់ក្របបែកដំបូងបង្អស់ដែលត្រូវបានចុះបេសកកម្មដោយកងទ័ពជើងទឹករំដោះប្រជាជនចិនកាលពីឆ្នាំ2017អ្នកសាងសង់កងនាវាចម្បាំងប្រភេទ 001A បានសាងសង់នាវាផ្ទុកយន្តហោះទម្លាក់ក្របបែកប្រភេទនេះហើយគ្រោងនឹងដាក់នាវាថ្មីនេះទៅជានាវាចម្បាំងលើកទី2នៃកងទ័ពជើងទឹករំដោះប្រជាជនចិនយ៉ាងណាក៏ដោយនាវាប្រភេទ 001A នេះនៅមិនទាន់មានឈ្មោះហើយកំពុងតែស្ថិតនៅក្នុងដំណាក់កាលនៃការធ្វើសាកល្បងនៅឡើយទេយោងតាមរបាយការណ៍ឆ្នាំ2017ពីវិទ្យាស្ថានភ្នាក់ងារ Royal United បានឲ្យដឹងថាវាគឺជារឿងពិបាកក្នុងការរំលឹកឡើងវិញនៅកំណើនលូតលាស់ប្រហែលគ្នានៅក្នុងប្រវត្តិសាស្ត្រនៃកងទ័ពជើងទឹកពិភពលោកលោកឧត្តមសេនីយ៍ចូលនិវត្តនៃកងទ័ពរំដោះប្រជាជនចិនលោកហ្វាងយិនហ្វេបាននិយាយកាលពីខែឧសភាថាចិនមិនមានគម្រោងណាមួយក្នុងការឆ្លោះបញ្ចាំងមើលទៅលើក្រុមនាវាផ្ទុកយន្តហោះទម្លាក់ក្របបែកនុយក្លែរខ្នាតយក្សរបស់សហរដ្ឋអាមេរិកនិងកងកម្លាំងម៉ារីនរបស់សហរដ្ឋអាមេរិកនោះទេបើទោះបីជាកងទ័ពរបស់ខ្លួនមានទំហំតូចជាងយ៉ាងណាក៏ដោយប្រព័ន្ធសព្វផ្សាយចិនបានរាយការណ៍កាលពីខែមុនថាកងទ័ពរំដោះប្រជាជនចិនទៀមទីឲ្យមាននាវាផ្ទុកយន្តហោះទម្លាក់ក្របបែកចំនួន6គ្រឿងដើម្បីការពារផលប្រយោជន៍ចិននិងដើម្បីប្រឈមទៅនឹងស្ថានភាពបន្ទាន់ណាមួយទោះបីជាមានការអះអាងពីបណ្ដាញសារព័ត៌មានបែបនេះក្តីមន្ត្រីចិនមិនបានបញ្ជាក់អះអាងពីចំនួនក្រុមនាវាទាំងនោះនោះទេសូមបញ្ជាក់ដល់អស់លោកអ្នកដែលកំពុងតែតាមដានស្ដាប់ថានាវាផ្ទុកយន្តហោះទម្លាក់ក្របបែក Liwening នេះគឺជានាវាដែលត្រូវបានផលិតឡើងដោយអតីតសហភាពសូវៀតផលិតឡើងក្នុងឆ្នាំ1985មានឈ្មោះថា Wayak ស្ថិតក្នុងប្រភេទ Kunexos Class ក្រោយការដួលរលំរលាយនៃអតីតសហភាពសូវៀតនៅឆ្នាំ1991ការសាងសង់នាវានេះត្រូវបានផ្អាកហើយត្រូវបានដាក់លក់ដោយអ៊ុយក្រែននៅឆ្នាំ1998ចិនបានទិញនាវាមួយនេះហើយបានដាក់ឈ្មោះ Liwening នៅឆ្នាំ2012លោកនាយនាងជាទីមេត្រីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានព្រមានថាសមយុទ្ធដែលសហរដ្ឋអាមេរិកនិងរ៉េខាងត្បូងក្រុងនឹងធ្វើរួមគ្នាទ្រង់ទ្រីធំស្ងាត់ស្ងាត់នេះมันបានជួយបន្ធូរបន្ថយដល់ភាពតានតឹងនៅតំបន់អូបទ្វីបកូរ៉េនោះទេខណៈដែលលោកត្រាំក្រុងនឹងទៅជួបលោកគីមចុងអ៊ុននៅសង្ហបុរីនាថ្ងៃទី12ខែមុខនេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បាននិយាយនៅក្នុងបទសម្ភាសន៍មួយជាមួយក្រុមអ្នកយកសារព័ត៌មានចិនថាការធ្វើសមយុទ្ធរបស់សហរដ្ឋអាមេរិកជាមួយកូរ៉េខាងត្បូងมันបានជួយបន្ធូរបន្ថយភាពតានតឹងនៅក្នុងតំបន់អូបទ្វីបកូរ៉េនោះទេលោកពូទីនបាននិយាយថាយើងមានការសោកស្ដាយថាដៃគូរបស់លោកខាងលិចរបស់យើងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនៅបន្តការធ្វើសមយុទ្ធរបស់ពួកគេដែលมันបានជួយសម្រួលដល់ភាពតានតឹងនោះទេការថ្លែងរបស់លោកពូទីននោះឆ្នេះ
បានធ្វើឡើងក្រោយពេលដែលក្រុមមន្ត្រីកូរ៉េខាងត្បូងបាននិយាយការពីម្សិលមិញថាប្រទេសកូរ៉េខាងត្បូងក្រុងនឹងធ្វើសម្ពយុទ្ធរួមគ្នាទ្រង់ទ្រីធំជាមួយសហរដ្ឋអាមេរិកដោយដែលខ្លួនធ្លាប់បានធ្វើវាឡើងរៀងរាល់2ឆ្នាំម្ដងប៉ុន្តែការធ្វើសម្ពយុទ្ធនេះនឹងមិនត្រូវគេបង្ហាញជាសាធារណៈនោះទេការប្រកាសធ្វើសម្ពយុទ្ធនេះបានធ្វើឡើងក្រោយពេលដែលលោកត្រាំបានប្រកាសថាលោកកំពុងតែត្រៀមខ្លួនដើម្បីទៅជួបចរចាជាមួយប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមឈុងអ៊ុននៅសិង្ហបុរីដើម្បីពិភាក្សាគ្នាអំពីកម្មវិធីអាវុធនុយក្លែកូរ៉េខាងជើងកិច្ចប្រជុំនេះក្រុងនឹងធ្វើឡើងនៅថ្ងៃទី12មិថុនាខាងមុខដែលវាពិតជាមានសារៈសំខាន់សម្រាប់កូរ៉េខាងត្បូងដែលប្រទេសនេះស្ថិតនៅក្រោមការគំរាមកំហែងពីសំណាក់កូរ៉េខាងជើងកូរ៉េខាងត្បូងមានកងទ័ពសហរដ្ឋអាមេរិកជាច្រើនអ្នកកំពុងតែឈរជើងនៅទីនោះហើយជារឿយៗកងទ័ពប្រទេសទាំងពីរតែងតែរួមគ្នាធ្វើសម្ពយុទ្ធជាញឹកញាប់ដើម្បីកម្លាដល់កងទ័ពកូរ៉េខាងជើងនៅចំពោះមុខនៃការធ្វើសម្ពយុទ្ធនេះកូរ៉េខាងជើងបានហៅការធ្វើសម្ពយុទ្ធនេះថាគឺជាការគំរាមកំហែងហើយប្រទេសនេះតែងតែប្រឡូយថាខ្លួននឹងលុបចោលកិច្ចចរចាជាមួយសហរដ្ឋអាមេរិកវិញប្រសិនបើប្រទេសនេះនៅតែបន្តធ្វើសម្ពយុទ្ធតទៅទៀតកាលពីពេលថ្មីៗកន្លងទៅនេះកូរ៉េខាងជើងបានហៅសម្ពយុទ្ធដែលសហរដ្ឋអាមេរិកបានធ្វើឡើងដែលមួយឈ្មោះថា Max Thunder ថាជាការបង្កហេតុយោធាដោយចេតនាកូរ៉េខាងជើងក៏បានគំរាមព្យួរកិច្ចចរចាម្ដងរួចមកហើយទន្ទឹមនឹងការព្យួរកិច្ចចរចានេះដែរអាមេរិកគំរាមថាបើហ៊ានតែមិនចូលទុកចរចាជាមួយអាមេរិករបបគីមចុងអ៊ុននឹងត្រូវផ្ដួលរំលំដោយរបបកាដាហ្វីជាជាមិនខានទោះបីជាយ៉ាងណាក៏ដោយសហរដ្ឋអាមេរិកនៅតែបន្តធ្វើសម្ពយុទ្ធដដែលខណៈដែលលោកត្រាំនឹងធ្វើដំណើរទៅជួបប្រមុខដឹកនាំកូរ៉េខាងជើងអ្នកវិភាគភូមិសាស្ត្រនយោបាយបានលើកឡើងថាការធ្វើសម្ពយុទ្ធនេះគឺជាការប្រើសម្ពាធនិងជាការប្រើយុទ្ធសាស្ត្រយោធាទៅកម្លាដល់កូរ៉េខាងជើងក្នុងការយល់ស្របតាមកិច្ចចរចាម្យ៉ាងទៀតការធ្វើសម្ពយុទ្ធនេះគឺជាការពង្រឹងសាច់ដុំយោធាដើម្បីកម្លាដល់ចិនដែលជាដៃគូយុទ្ធសាស្ត្ររបស់កូរ៉េខាងជើងកំពុងតែវាងទីនៅក្នុងតំបន់សមុទ្រចិនកាត្បូងក្រៅពីសម្ពយុទ្ធដែលកំពុងតែនឹងធ្វើនេះអាមេរិកនិងកូរ៉េខាងត្បូងក៏នឹងធ្វើសម្ពយុទ្ធទ្រង់ទ្រីធំនៅកូរ៉េខាងត្បូងដែលមានឈ្មោះថា Ulti Freedom Garden បន្ថែមទៀតផងដែរលោកនៅនឹងជីទីមត្រីបន្ទុះភ្នំភ្លើងនៅ Gold Mala បានបង្កឲ្យមានផលប៉ះពាល់ជាអតិបរមាគណៈដែលមនុស្សប្រមាណជិត200នាក់ត្រូវបានគេរីកាថាបានបាត់ខ្លួនដោយករណីបន្ទុះភ្នំភ្លើងដ៏សាហាវនេះមនុស្សជាច្រើនត្រូវបានគេរីកាថាបានបាត់ខ្លួនក្រោយពេលដែលភ្នំភ្លើង Fugol នៅក្នុងប្រទេសសាធារណរដ្ឋ Gold Mala បានផ្ទុះឡើងមនុស្សដែលបានបាត់ខ្លួននៅក្នុងបន្ទុះភ្នំភ្លើងទាំងនោះមានចំនួនប្រហែលជិត200នាក់នេះបើយោងតាមសម្ដីលោក Sergio Cabanas ប្រធានសម្របសម្រួលគ្រប់មហន្តរាយរបស់សាធារណរដ្ឋ Gold Mala លោក Cabanas ត្រូវបានស្រង់សម្ដីដោយសារព័ត៌មានរដ្ឋ Gold Mala ថាមានមនុស្ស192នាក់បានបាត់ខ្លួនយើងស្គាល់ឈ្មោះអាយុនិងទីកន្លែងដែលពួកគេរស់នៅ Which is Stan Forensic Sciences របស់ប្រទេសនេះបាននិយាយកាលពីថ្ងៃអង្គារថាសាកសពចំនួន75នាក់ត្រូវបានគេរកឃើញគណៈពេដែលមានតែ23នាក់តែប៉ុណ្ណោះត្រូវបានកំណត់អត្តសញ្ញាណភ្នំភ្លើង Fugol ស្ថិតនៅក្នុងរយៈចម្ងាយ40គីឡូម៉ែត្រពីទីក្រុង Gold Mala ដែលបានផ្ទុះឡើងកាលពីថ្ងៃអាទិត្យប្រធាននៃតំបន់ Gold Mala លោក Jimmy Morales បានប្រកាសកាន់ទុក្ខចំពោះជនរងគ្រោះដែលបានស្លាប់ដោយបន្ទុះភ្នំភ្លើងក្នុងរយៈពេលចំនួន3ថ្ងៃក្រុមភូគូបសាសសហរដ្ឋអាមេរិកបានរាយការណ៍ពីមុនថាគ្រូរួមជួយដីកម្រិត 5.2 Richter បានវាយប្រហារ Gold Mala នៅថ្ងៃមួយបន្ទាប់ពីបន្ទុះភ្នំភ្លើងបានកាត់ឡើងចំណុចកណ្ដាលមួយនៃផែនដីស្ថិតនៅក្នុងចម្ងាយប្រហែល104គីឡូម៉ែត្រនៅភាគនិរតីនៃទីក្រុង Champico និងមានជម្រៅប្រហែល10គីឡូម៉ែត្រប្រព័ន្ធផ្សព្វផ្សាយដែលមានមូលដ្ឋាននៅក្នុងស្រុកបានរាយការណ៍ថាមនុស្សរាប់សិបនាក់បាននៅកំពុងតែបាត់ខ្លួនហើយមនុស្សជាង 3,000 នាក់ទៀតត្រូវបានជម្លៀសចេញពីតំបន់ដែលកំពុងតែរងផលប៉ះពាល់នេះអាញាធរ Gold Mala បាននិយាយមុននេះថាខ្លួនមានការព្រួយបារម្ភថាចំនួនមនុស្សស្លាប់អាចនឹងមានការកើនឡើង
លោកអ្នកនាងជាទីមេត្រីតើសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់អាចផ្ទុះឡើងក្នុងពេលឆាប់ឆាប់ខាងមុខនេះដែរឬទេគណៈដែលអ៊ីស្រាអែលមានការសង្ស័យថាអ៊ីរ៉ង់នឹងកំទេចប្រទេសរបស់ខ្លួនតាមរយៈការផលិតកម្មវិធីអាវុធនុយក្លេអ៊ែរថ្មីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានធ្វើដំណើរទស្សនកិច្ចទៅកាន់អឺរ៉ុបចំនួន3ថ្ងៃជាទីផ្ដុំដោយបណ្ដាមេដឹកនាំប្រឆាំងទៅនឹងការគំរាមកំហែងពីសំណាក់អ៊ីរ៉ង់ក្នុងកំឡុងពេលធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសបារាំងកាលពីថ្ងៃគីលោក Netanyahu បានព្រមានថាទីក្រុងតេរ៉ង់នឹងប្រើកម្មវិធីចម្រាញ់សារធាតុអ៊ុយរ៉ានីយមរបស់ខ្លួនក្នុងពេលឆាប់ឆាប់ខាងមុខនេះដើម្បីវាកំទេចប្រទេសអ៊ីស្រាអែលសេចក្តីថ្លែងការណ៍នេះបានធ្វើឡើងបន្ទាប់ពីប្រធានទីភ្នាក់ងារនុយក្លែររបស់ប្រទេសអ៊ីរ៉ង់បានប្រកាសថាប្រទេសរបស់ខ្លួននឹងចាប់ផ្ដើមអភិវឌ្ឍឡើងវិញនូវសារធាតុចម្រាញ់អ៊ុយរ៉ានីយមក្នុងករណីដែលកិច្ចព្រមព្រៀងកម្មវិធីអាវុធនុយក្លែរអ៊ីរ៉ង់ទទួលបរាជ័យលោក Chris Mazzaro អ្នកជំនាញនៅមជ្ឈមបូព៌ាប្រចាំនៅវិទ្យាស្ថាន Brookings បានប្រាប់សារព័ត៌មាន Newsweek ថាអ៊ីស្រាអែលនិងអ៊ីរ៉ង់កំពុងតែស្ថិតនៅក្នុងការប៉ះទង្គិចគ្នាទោះបីជាគ្មានកិច្ចព្រមព្រៀងកម្មវិធីអ៊ីរ៉ង់ក៏ដោយឥឡូវនេះអ៊ីរ៉ង់កំពុងតែសាងសង់នៅហេដ្ឋារចនាសម្ព័ន្ធនុយក្លេអ៊ែរថ្មីរបស់ខ្លួនវាពិបាកនឹងនិយាយថាចំនួននេះនឹងអាចជិះផុតណាស់អ៊ីស្រាអែលបានធ្វើឲ្យមានភាពប្រកាសថាអ៊ីរ៉ង់មិនមែនជាជម្រើសមួយនោះទេហើយអ៊ីស្រាអែលហ៊ានបញ្ឈប់អ៊ីរ៉ង់ពីកម្មវិធីនេះរដ្ឋបាលលោកអូបាម៉ាចិនបារាំងអាល្លឺម៉ង់រុស្ស៊ីនិងចក្រភពអង់គ្លេសបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយជាមួយអ៊ីរ៉ង់កាលពីឆ្នាំ2015ប៉ុន្តែរដ្ឋបាលសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកត្រាំថ្មីៗនេះបានសម្រេចចិត្តដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះអ្វីដែលនឹងកើតឡើងជាបន្តបន្ទាប់ទីនោះគេមិនច្បាស់ថាតើសហរដ្ឋអាមេរិកសម្រេចចិត្តដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើអ៊ីរ៉ង់ឬយ៉ាងណានោះទេសមាជិកសហភាពអឺរ៉ុបមួយចំនួនដូចជាប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងបាននិយាយថាពួកគេក្រោកនឹងធានាថាកិច្ចព្រមព្រៀងនេះនឹងនៅតែបន្តប៉ុន្តែការគំរាមកំហែងនៃការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកបានដាក់សម្ពាធទៅលើបណ្ដាប្រទេសអឺរ៉ុបដែលធ្វើការជាមួយអ៊ីរ៉ង់រហូតមកទល់ពេលនេះក្រុមអធិការកិច្ចអន្តរជាតិបាននិយាយថាអ៊ីរ៉ង់មិនបានរំលោភលើកិច្ចព្រមព្រៀងចុងក្រោយរបស់ខ្លួននោះទេប៉ុន្តែប្រទេសនេះកំពុងព្រមានថាខ្លួននឹងបញ្ឈប់ការអនុវត្តតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងប្រសិនបើសហគមន៍អន្តរជាតិមិនផ្ដល់ជំរើសឲ្យខ្លួននោះទេដោយគិតចាប់ពីចំណុចនេះលោក Netanyahu ដែលជាសត្រូវរបស់អ៊ីរ៉ង់បច្ចុប្បន្ននេះកំពុងតែធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសអឺរ៉ុបដើម្បីបោះបង់ចោលនូវការគ្រប់គ្រងលុបបំបាត់កិច្ចព្រមព្រៀងលោក Netanyahu បានបញ្ជាក់អះអាងថាអ៊ីរ៉ង់គឺជាប្រទេសដែលមានការគំរាមកំហែងដ៏ខ្លាំងក្លាមួយហើយលោកក៏បានដាក់សម្ពាធឲ្យសម្ព័ន្ធមិត្តអឺរ៉ុបមួយចំនួនដូចជាបារាំងនិងអាល្លឺម៉ង់ឲ្យដាក់សម្ពាធកាន់តែខ្លាំងទៅលើប្រទេសអ៊ីរ៉ង់លោក Netanyahu បានហៅទីក្រុងតេរ៉ង់ថាជាការគំរាមកំហែងធ្ងន់ធ្ងរដល់ពិភពលោកដោយឡែកលោក Barbara Slavin នាយកប្រចាំនៅគម្រោងអនាគតអ៊ីរ៉ង់ប្រចាំនៅក្រមប្រឹក្សាអាត្លង់ទិកបានប្រាប់សារព័ត៌មាន Newsweek ផងដែរថាអ្វីដែលកំពុងតែកើតឡើងនៅពេលនេះគឺថាមានយុទ្ធសាស្ត្រឃោសនាមួយប្រទេសអ៊ីរ៉ង់កំពុងតែព្យាយាមដាក់សម្ពាធទៅលើបណ្ដាប្រទេសអឺរ៉ុបឲ្យទទួលសំណងសម្រាប់ការដកខ្លួនចេញពីអាមេរិករហូតមកទល់ពេលនេះពួកគេមិនបានធ្វើអ្វីដែលរំលោភលើកិច្ចព្រមព្រៀងនោះទេចំពោះលោក Netanyahu វិញបានបញ្ចុះបញ្ចូលឲ្យមានការគ្រប់គ្រងលើគំនិតនេះអរិយៈពេលជាង20ឆ្នាំមកហើយដូច្នេះយើងនៅតែផ្ញើសារនេះនឹងស្ថិតនៅក្នុងដំណាក់កាលឃោសនានៅឡើយទេប៉ុន្តែប្រសិនបើក្នុងរយៈពេល1ឬ2ខែបណ្ដាប្រទេសអឺរ៉ុបបានដកខ្លួនចេញពីអ៊ីរ៉ង់ហើយឈប់ទិញប្រេងអ៊ីរ៉ង់អ៊ីរ៉ង់នឹងចាប់ផ្ដើមកម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនសាជាថ្មីលោក Slavin បន្តថាលោក Netanyahu រីករាយទៅនឹងប្រទេសអ៊ីរ៉ង់ដែលទទួលបរាជ័យលោកក៏ជាអ្នកនយោបាយគ្រោះថ្នាក់បំផុតម្នាក់ផងដែរលោកចង់ធ្វើការស្ដីបន្ទោសទៅលើអ៊ីរ៉ង់ប៉ុន្តែការស្ដីបន្ទោសនេះគឺស្ថិតនៅលើសហរដ្ឋអាមេរិកអ្នកទាំងនោះត្រូវតែដាក់ការស្ដីបន្ទោសនេះទៅលើសហរដ្ឋអាមេរិកដែលបានដកខ្លួនចេញពីកិច្ចព្រមព្រៀងកម្មវិធីអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់នេះគួរកត់សម្គាល់ថាអ៊ីស្រាអែលបានចំណាយរយៈពេលប្រមាណខែចុងក្រោយនេះដើម្បីធ្វើការវាយប្រហារប្រឆាំងទៅនឹងក្រុមសកម្មប្រយុទ្ធអ៊ីរ៉ង់ដែលឈរជើងនៅក្នុងប្រទេសស៊ីរីប្រទេសរុស្ស៊ីដែលកំពុងតែជួយគ្រប់គ្រងដល់រដ្ឋាភិបាលស៊ីរីត្រូវបានគេរាយការណ៍ថា
បានឈានដល់កិច្ចព្រមព្រៀងមួយជាមួយអ៊ីស្រាអែលដែលនឹងមើលឃើញពីការដកកងទ័ពអ៊ីរ៉ង់ចេញពីភាគខាងត្បូងនៃទឹកដីស៊ីរីជាប់ព្រំដែនអ៊ីស្រាអែលទោះជាយ៉ាងណាក៏ដោយអ៊ីរ៉ង់បាននិយាយថាខ្លួនពុំមានឆន្ទៈក្នុងការដកកងទ័ពរបស់ក្រុមបាវដែលខ្លួនគ្រប់គ្រងចេញនោះទេនៅក្នុងបរិយាកាសនយោបាយដ៏តានតឹងនេះលោកម៉ាក្រុងបានអាងថាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់មានសារៈសំខាន់ក្នុងការរក្សាឲ្យបានជាងមុនពីព្រោះវាអាចរារាំងអ៊ីរ៉ង់មិនឲ្យអភិវឌ្ឍអាវុធនុយក្លេរបស់ខ្លួនបានអ្នកជំនាញជាច្រើននិយាយថាកម្មវិធីអាវុធនុយក្លេអ៊ីរ៉ង់នឹងអាចដំណើរការបានក្នុងរយៈពេលត្រឹមតែ1ឆ្នាំតែប៉ុណ្ណោះប្រសិនបើជាប្រទេសមួយនេះចាប់ផ្ដើមផលិតឡើងវិញយ៉ាងណាក៏ដោយលោកម៉ាក្រុងបានបញ្ជាក់ពីមុនហើយថាការបញ្ចប់កិច្ចព្រមព្រៀងកម្មវិធីអាវុធនុយក្លេអ៊ីរ៉ង់អាចធ្វើឲ្យផ្ទុះសង្គ្រាមបាន។